ណានៅសិក្សានៅក្នុងវត្តមួយបង កណាគ្រូ កណាហើយកណាសូមលើករឿងពីសាមណេរមួយអង្គ កណា ដែលលោកទើបតែបួស10ថ្ងៃឯង កណា លោកទើបតែបួសថ្មីលោកទៅនៅនៅក្នុងសាលាឆាន់ចាស់មួយ កណា ប៉ុន្តែចតកាលោកអត់ឲ្យនៅទេបង កណា លោកមិនតន់សុំការអនុញ្ញាតពីចតកាណា ដោយសារគិតថាលោកទៅបួសផង កណាដោយសារលោកគិតទៅបួសហើយអង្គហ្នឹងអត់ខ្លាចខ្មោចទេបង កណា ត្បិតថានេនតូចមែនណាតែទើបតែបួសថ្មីមែនណាប៉ុន្តែអត់ចេះខ្លាចខ្មោចទេ កណា ដល់ពេលអញ្ចឹងទៅក៏លោកទៅស្នាក់នៅក្នុងសាលាឆាន់ចាស់ កណា លោកទៅដល់លោកបួសបាន10ថ្ងៃ កណា បួស10ថ្ងៃ10ថ្ងៃអាថ្ងៃទី10ហ្នឹងបង កណា យប់មួយក ណា យប់មួយសភាពលោកអត់សូវស្រួលបង កណា ថ្ងៃដែល10ថ្ងៃដែលលោកទៅបួសហ្នឹងគឺចំថ្ងៃសិលទៀតបង អូចំថ្ងៃសិល កណាចំថ្ងៃសិលរហូតទៅដល់ម៉ោង10បងម៉ោង10យប់ 10យប់ហ្នឹង កណាម៉ោង10យប់លោកអត់បានទិញធွာទេបងតាំងពីល្ងាចមក កណា បានទិញធွာទេម៉ោងម៉ោង10យប់ហ្នឹង កណា ដែលមានតែព្រាយមួយព្រាយក្បាល8បង កណា ព្រាយប្រចាំវត្តហ្នឹង កណា នាំលេងនាំលោកទៅស្រះបងទៅស្រះទៅស្រះម្ដុំចែកដីហ៎បង កណា ម្ដុំចែកដីចែកដីនៅក្នុងវត្ត កណា នាំលោកទៅទៅភិក្ខុចាស់ចាស់ហើយនឹងចាតកា កណា លោកមិនតន់សឹងអីបងអញ្ចឹងទៅក៏លោកឃើញនៅហ្នឹងដើរសំដៅទៅនិមន្តទៅស្រះហ៎បង កណា មុនទៅស្រះហើយស្រះហ្នឹងនៅខែកើតពហិ កណា ហើយស្រះហ្នឹងនៅជាប់ចែកដីទៀតបង កណា ភិក្ខុចាស់ហើយនឹងចាតកាហ្នឹងលោកសង្ស័យថា កណា សាមណេរម៉ោង10ហើយមិនបានសំដៅទៅនឹងហើយនិមន្តរៀងអឺនេះមកបងត្រយមក កណា ដូចអត់ព្រលឹងណាបងណាអត់ព្រលឹងអត់វិញ្ញាណណាបង ណា ដល់ពេលអញ្ចឹងទៅក៏ចាតកានិងភិក្ខុចាស់ចាស់ហ្នឹងលោកតាមដានហើយសាមណេរពឹងលោតទឹកស្រះបង កណា ពឹងលោតស្រះលោកចាប់តាន់បង កណា ប៊ីសលោតដល់បងប៉ុន្តែលោកចាប់តាន់ណា កណា នេនឯងពងពងធ្វើអីហ្នឹងលោតទឹកស្រះទៅអីហើយក៏បានក៏បានចេញសម្លេងផ្សេងណាបងមិនមែនសម្លេងនេនហ្នឹងទេសម្លេងផ្សេង កណា ថាលេងអញលេងអញអញនាំនេននេះទៅសម្រាប់ខ្លួនមក កណា ពេលអញ្ចឹងទៅភិក្ខុហើយនឹងអឺចាតកាលោកដឹងថាអូប្រហែលមានរឿងអីកើតឡើងប្រហែលពួកអមនុស្សពួកអីចូលហើយ កណា លោកលើកនេនហ្នឹងទៅកត់ ណា ទៅកត់ហើយបានសាកសួរថាតើអ្នកមកពីណាហ្នឹង កណា មកពីណាបាននាំនេនទៅលុតទឹកស្រះផងសម្រាប់ខ្លួនហ្នឹង កណា អញព្រាយអញព្រាយក្បាល8នៅក្នុងវត្តហ្នឹងណាហើយហេតុអីបានបានមកចូលលោកបាននាំលោកពឹងនាំលោកទៅសម្រាប់ខ្លួនដោយសារអញឃ្លានអញអត់អាហារមួយខែបងមួយខែអាហ្នឹងនិយាយហ៎បងប៉ិតហ៎ប៉ិតចាក់ស្ដែងមកអញអត់អាហារមួយខែហើយក ណា អត់មានអីចូលពោះមកគ្រាប់ទេ កណា ក៏អត់បានដែរ ណា អាហារបាយទឹកនំចំណីអត់បានផងមកអញ្ចឹងទៅក៏សាកសួរអញ្ចឹងចាំអាត្មាសែនឲ្យចាំអាត្មាឲ្យឲ្យហូបហ៎អញ្ចឹងចេញពីលោកទៅទៅនិយាយស្រស់ស្រួលគ្នាតើ កណា ហើយក៏លោកបានយកយកអាហារយកអីហ្នឹងឲ្យធូប3សៃប្រកាសប្រាប់ព្រាយហ្នឹងបង កណា ព្រាយក្បាល8ហ្នឹង កណា ព្រាយហ្នឹងក៏បានសុកចិត្តចេញអញ្ចឹងទៅបងចេញហើយលោកបានរស់នៅសុខសប្បាយអញ្ចឹងទៅរហូតដល់ពេលព្រឹកសុខសប្បាយធម្មតាទៅព្រាយក៏បានលែកចូលលោកហ្នឹងបង កណា កណាសន្យាជាមួយព្រះសង្ឃហើយ ណា